ក្បាលដីទាំងដីកសិកម្មនិងទាំងដីលំនៅឋានចំនួន1462ហិកតាស្មើនឹង2373ក្បាលដីក្នុងនោះដីលំនៅឋាន606ក្បាលដីដីសម្រាប់កសិកម្មមាន1610ក្បាលដីក្រៅពីនោះម្ចាស់ក្បាលដីមិនបានមកបំពេញទិន្នន័យនិងបញ្ជីឈ្មោះម្ចាស់ដីដែលមានចំនួន1018គ្រួសារស្ថិតនៅក្នុងភូមិពរិយមស្ទឹងកំបុតនិងភូមិបូស្រងែឃុំត្រពាំងចងស្រុកបាកានត្រូវបានមន្ត្រីជំនាញរបស់មន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសុរិយោដីខេត្តបានប្រជុំបិទប្រកាសផ្សាយជាសាធារណៈរយៈពេល15ថ្ងៃសម្រាប់ឲ្យម្ចាស់ដីមកពិនិត្យនិងផ្ទៀងផ្ទាត់បន្ទាប់ពីធ្វើការវាស់វែងនិងធ្វើការវិនិច្ឆ័យចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធនោះរួចមកនារសៀលថ្ងៃទី22ខែមីនាឆ្នាំ2019នៅវត្តពរិយមលោកសំសុខាអភិបាលរងនៃគណៈអភិបាលស្រុកបាកានបានសម្ដែងការស្វាគមន៍ចំពោះមន្ត្រីរៀបចំដែនដីនគររូបនីយកម្មសំណង់និងសុរិយោដីខេត្តដែលបានបញ្ជូនមន្ត្រីបច្ចេកទេសចុះមកវាស់វែងដីធ្លីជូនប្រជាពលរដ្ឋនៅក្នុងភូមិទាំង3បន្ទាប់ពីបានដំណើរការវាស់វែងនិងប្រមូលទិន្នន័យរួចនឹងបានបិទប្រកាសផ្សាយជាសាធារណៈក្នុងរយៈពេល15ថ្ងៃសម្រាប់ឲ្យម្ចាស់ក្បាលដីមកពិនិត្យនិងផ្ទៀងផ្ទាត់ក្នុងនាមអាជ្ញាធរស្រុកលោកក៏បានអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋជាម្ចាស់ក្បាលដីនៅក្នុងភូមិទាំង3ទាំងអស់ចូលរួមសហការនិងជួយធ្វើការផ្សព្វផ្សាយបន្តដល់បងប្អូនដែលនៅឆ្ងាយនិងចំណាក់ស្រុកបានមកចូលរួមឲ្យបានទាន់ពេលវេលាក្នុងការពិនិត្យរូបរាងដីផ្ទៀងផ្ទាត់បញ្ជីឈ្មោះដែលបានបិទប្រកាសផ្សាយតែ15ថ្ងៃបើមិនដូច្នេះទេមន្ត្រីបច្ចេកទេសបន្តទៅធ្វើការវាស់វែងភូមិផ្សេងទៀតហេតុនេះសូមបងប្អូនមកចូលរួមគ្រប់ដំណាក់កាលនីមួយៗកុំបីអាក់ខានឡើយលោកលៀមប៊ុនរឿនប្រធានមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសុរិយោដីខេត្តបានជម្រាបជូនថាយោងតាមអនុក្រឹត្យលេខ46អណក្របកចុះថ្ងៃទី31ខែឧសភាឆ្នាំ2002របស់រាជរដ្ឋាភិបាលកម្ពុជាស្ដីពីនីតិវិធីនៃការកសាងប្លង់សុរិយោដីនិងសៀវភៅគោលបញ្ជីដីធ្លីនោះមន្ទីរបានបញ្ជូនមន្ត្រីបច្ចេកទេសវាស់វែងនិងចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធនាពេលនេះក្បាលដីរបស់ប្រជាពលរដ្ឋភូមិទាំង3ក្នុងឃុំត្រពាំងចងព្រមទាំងប្រកាសបិទផ្សាយជាសាធារណៈនៅពេលនេះលោកបានលើកឡើងថាផ្អែកតាមខ្លឹមសារនៃអនុក្រឹត្យនោះគណៈកម្មការរដ្ឋបាលខេត្តពោធិ៍សាត់សូមជម្រាបជូនសាធារណជននិងអង្គភាពនានាដែលមានការពាក់ព័ន្ធនឹងក្បាលដីក្នុងភូមិនេះមេត្តាចូលរួមស្ដាប់ការពន្យល់ណែនាំពីមន្ត្រីជំនាញប្រចាំការនៅទីនេះឆ្លៃបំភ្លឺរាល់សំណួរនិងចម្ងល់តាមផ្លូវច្បាប់របស់បងប្អូនដែលតាក់ទងនឹងការវិនិច្ឆ័យចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធដើម្បីឲ្យកិច្ចដំណើរការពិនិត្យផ្ទៀងផ្ទាត់នៃការវិនិច្ឆ័យចុះបញ្ជីដីធ្លីបានឆាប់រហ័សនិងមានដំណាភាពនោះសូមឲ្យបងប្អូនប្រជាពលរដ្ឋជាម្ចាស់ក្បាលដីទាំងអស់ត្រូវយកបង្កាន់ដៃបានគ្រួសារនិងឯកសារផ្សេងៗទៅធ្វើការផ្ទៀងផ្ទាត់នៅចំពោះមុខមន្ត្រីជំនាញប្រចាំការទាំងប្តីនិងទាំងប្រពន្ធបើមានបងប្អូនធ្វើចំណាក់ស្រុកសូមជួយផ្ដល់ដំណឹងនេះបើមិនដូច្នេះទេក្រុមការងារបន្តសកម្មភាពភូមិផ្សេងៗទៀតមិនរងចាំឡើយលោកបានបញ្ជាក់ថាក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានធ្វើឲ្យប្រទេសជាតិមានសុខសន្តិភាពប្រជាពលរដ្ឋមានសិទ្ធិសេរីភាពនិងមានសិទ្ធិជាម្ចាស់លើការគ្រប់គ្រងទ្រព្យសម្បត្តិក្នុងនោះក៏មានដីធ្លីជាការរួមចំណែកកាត់បន្ថយទំនាស់វិវាទផងដែរ។